อยจะพลื้อเวลมกพลื้อเวลมกเวียนัดก้นเวียหอดเวียเนื้อเวียออกกำลังเวียถือกามาง่ายมาง่ายเองก็เนื้อเวียเหมือนซอกช่วยเทเวียคลาคลาเอ้ยเอ้ยรีเฮ้ยคือไม่ยาววิลหมกนะเออืมอืมอืมโอ้ยอืมคือไม่ช่วยได้ช่วยจึงกูนคลาตเออบ่มันช่วยគ្នាវាហត់មួយថ្ងៃមួយថ្ងៃប្រឹងរអុយរីយបន្ទោសវាក៏បន្ទោសបានវាវាហត់វាដែរណាមួយអាឯងវាចេះតែឈឺអឺយកទៅទុកអើយកទៅលាងសិនโอ้ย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 ใส่กี่ไม้เฮ้ยรงรังรงรังได้ลุกเอ้ยโอ้ยเพอการด้วยพงเอ้ยก็อะไรเนี่ยโอ้ยไม่ใบสมวางไงไงใบมวยไงใบฟรีโอ้ยไม่สมตัวใบจานนี่ก็ใบเกลวีไม่เวียวลมกเปย์นะโอ้ยโอ้ยโอ้ยเธอได้มาเธอขาดบ้องอะไรนะน้องดักทวงจ้าผมพิ้งมาเบอร์มาเนี่ยโอ้ยหมายสมตัวคนหมายการเธอได้ใส่หมายอากาศเธอเตะแต่หมายเวียฮอตฮอตได้มายกมายกลื่นตะคอได้เนี่ยเออคือกำเย่เกย์ชวนไอ้หมวยระบายซีซัวไงไม่ละมอกกอละมอกกอพ่อจิ๊กตกมอกตกไปพ่อละเว้ยไม่ห่วงหัวไปเฮ้ยบ่มีไม้ใครจังยอกโกนอายดิไม้สมโตไม้คลิ้งโกนลมบาเธอกายกันไงไม่บ้างไม่ไม่ใช่ไหมเมื่อไม้อ่ะข้าควันสัวครัวไงโอ้ยก็ขำบังเธอย่อมยัยติ่งตัวตึ้งโอ้ตักแหน่ใจแต่กับปัญญาเอากับเธอได้มั้งมาไอ้จังนะบ่ประปนย่อมเอาเธอเธอไสไหนนะบ้องไอ้กวดกอตีนไอ้กอตีนให้ย่อมทําไม้ไอ้กําโอ้ลงมาอะไรเด้มั้งไอ้กอตึ้งเวียนคล้องไอ้แต่กว่าทาจะกาเปียตะนะบ้องนังไงไอ้จังไอ้กอไปมกจิ๋งนึกูเอาฉลองมาปุ่นย่อมนังไงไอ้ลูกไม้กาดน่ะเบงกาดไอ้ตึ้งกาดมาเบงกาดลูกให้ดึแม่มันจังเตะโกนแต่เวียนละมอกกอให้มันเอาเธอกาแม่โอ้ยสิแม่สมัยเธอได้ไอ้เธอก็ถือเตะให้บ่งไอ้บ่จานไปจังอ๋อให้คนมาพิ่งกระเพิ่มนั่นตะหังเธอแม่เคยโกนเหนื่อยมาไงมาไงอดชบได้ชบจึงนังไงไม่ยังไงเป็ดใบระบาระบาอ้อตาขาดบองพอลกับยาวขนมเสียตื้อไม่นั่งอ้อเลยนะนายมาเลยขย่มนั่งไงอ้อเลยย่อมแม่ได้บองเธอเอาไปแต่ปุ่นย่อมบ้าจัดนั่งแม่ไอ้จังเลยมีกายไม่นั่งแต่เตี้ยนเอาเสียมได้ไม่นั่งบองไอ้บุษามายเลิกสุพิมหัวเนี่ยจับย่อมไปจับกับไอ้บุษามายไม่จะชื่อจะชื่อจนตักนี่ให้ตักให้ไอ้กระละเปียงนะไม่เนี่ยดูหัดปลาไงเอ้ยบ้าตาลอยลูกเอาแต่ปนน้องบ้าจัดนะเอาเนาะแม่นังอ่ะบ้องแต่กับไม่ตึกดาวมาไอ้กับบ้าเด้โอ้กวาดยกมาไก่มือมากระท้อยกูนภาษากูนประกาศเธอบ้าป้าแม่นี่บ้องนังไงโอนมาให้ยุ่มไอ้ไม้กุมยุ่มกุมเอาไก่ทายกุมซามาให้เธอบ้าจัดมาไหนโยยุ่มมึงบ้าดอยไหมบองไอ้จำเถื่อนเจนตะแคร์ตีได้เอ้ยมนเจนตะแคร์เลี้ยงจานเลี้ยงขบานตีได้ไอ้ไม้กับไอ้ไม้ฮอดไม้ไม้กับทว่าคือคนเลยจ้าบองไอ้ตีหยิบจำมนได้นี่ไอ้ตีหยิบจำไอ้ใบวันขนมติ๊กติ๊กตัวลุ่มโคลงบุ้งแล้วไอ้ยำแผลมาไอ้เนี้ยไม้ดังไอ้อ้อเลยนะมันอ้อเลยขย่ม
ខ្ញុំហ្មងថ្ងៃមាញ់គ្មាននៅទីឯនេះខ្ញុំប្រាប់ម៉ែឯងទៅអូយឲ្យពេកពេកលោកឲ្យលោកខ្ពើមណាខ្ញុំប្រាប់ម៉ែឯងម៉ែឯងដៃដៃអូនណាចាណាដៃខ្ញុំថាឲ្យបងឯងទៅមុនទៅឆៃថងឯងបងយឹកណែលក់មុនទៅលក់មុនណាហូបប្រមួងអីនេះខ្ញុំរៀបចំឲ្យម៉ែអើរៀបចំឲ្យម៉ែសុខណាអូនម៉ែម៉ែឯងកុំឲ្យខ្ញុំពិបាកទៀតពិបាកក្រៅផ្ទះឲ្យมันអស់ចិត្តឯងមកដល់ក្នុងផ្ទះពិបាកតម៉ែឯងមួយហ្នឹងចាអូយខ្ញុំពិបាកណាស់ចាកូនបើអត់មានម៉ែឯងនឹងស្រួលមិនទេនេះបើថាខ្លួនចាស់ឲ្យកុំឲ្យគេពិបាកដោយសារខ្លួនទៀតហើយអើយម្ដាយណាក្នុងនាមជាម្ដាយជាឪពុកណាគឺថាជីវិតយើងម្នាក់ឲ្យតែកើតមកនឹងវាកូនប្រឡងប្រកបដោយកលងធម៌គឺសុបាយចិត្តណាស់ហ្នឹងហើយពេលខែមន់សន្តដូវឬក៏ជុំចោចូលឆ្នាំចូលខែអ្នកបានកូននៅជុំគ្នាអញ្ចឹងគឺម៉ែអើយអម៉ែដឹងមិនទេគេថាពាក្យចាស់យើងណាហ្នឹងហើយគេថាគុណសំខាន់គឺគុណហ្នឹងហើយដូចគេធ្វើប្រវត្តិរូបចឹងណាតែគេធ្វើប្រវត្តិរូបគេសួរតែម្ដាយឪពុកឈ្មោះអីហ៎មិនចឹងហ្នឹងហើយហើយអ្នកខ្លះអត់ដឹងគុណឪពុកដឹងគុណម្ដាយកើតពីណាមកចេះតែល្មើសគុណវាមិនអត់ទេកូនអើយអ្នកខ្លះនោះកូនខ្លះក៏វាដឹងកូនខ្លះក៏វាមិនដឹងគិតមើលតែភូមិផងលបងនៅជាមួយគ្នាឯងឃើញសាប់ហ៎ម៉ែមកហូបឆ្អិនហើយអើយអាយរយណាកូនអើយកូនគ្មានម៉ែជើងផ្សារថ្ងៃហ្នឹងខ្ញុំស្លោមកជូតគួនចាំងហ្នឹងហើយប្រហើយអូជូហ្នឹងហើយហ្នឹងហើយអូប្រហើសោះដល់ប្រហើហើយអូខ្ញុំច្រឡំហ្នឹងមកជូច្រឡំមិនសល់មិញម៉ែអើយចាំងឯងចាំងឯងឯងស្អីណាឪឯងបាក់បេះបាក់ហើយលឹកបាក់ហើយអើចុះបងអូនច្រឡំធ្វើម៉េចគេពីឪឯងទៅណានេះបាយឆ្អិនហូបឆ្អិនណាដូចជាមិនឃើញចាស់ឪវាអីល្មើធ្វើណែកូនទីយកបាយទឹកយកមកជូនណែឯងបងអើហូបអត់តាន់ក្តៅក្តៅបងហើយនេះតិចពុកពុកអញ្ជើញមកភាសាបាយពុកអើអើអើបងឯងអើយណែកូនទៅជូនហើយយើងត្រូវតែហូបដល់ម៉ែញ៉ាំម៉ែអើហូបប្រពន្ធខ្ញុំមកគាត់ត្រូវចំលក្ខណៈហ្មងចឹងបានគេថាបើយើងរកគេថាបងធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំហ្នឹងហើយដល់កូនភាសាបើយកប៉ះកូនភាសារងកម្មកម្មមួយជីវិតណាកូនអូបានទេម៉ែទុកខ្ញុំដួសបាយជូនម៉ែអាដួសមកកូនដួសមកអាកុំច្រើនទេចាឪម្នាក់ម្នាក់ណាតែអត់ហ្នឹងឯងបញ្ហាគុណអត់គិតពីគុណណាតែគេខំជួយនេះគេខំសោយស្រង់ម្ដាយឪពុកអ្នកខំបង្កើតយើងមកឲ្យកំណើតយើងមកចេះតែភ្លេចគុណអាចឹងហើយអាចឹងតែវិនាសខ្លួនឯងបាទរស់ស៊ីមិនឡើងទេអាបានហើយកូនបានហើយអូមើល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 ម៉ាក់មិនសុំគុណឯងអត់តន់ហូបណាគាត់ណាអត់ទេខ្ញុំហូបលើហើយអត់ទេអត់ទេអត់ទេហើយមកអង្គុយមកកូនអង្គុយមកអង្គុយមកអឺម៉ែតែខ្ញុំដួសមកចាមទៀតអឺហើយដួសជុំគ្នាទៅកូនឯងអត់ទេអត់អីឪពុកអញ្ជើញភាសាមុនចាំខ្ញុំទៅហូបពីអ្នកបងនៅក្រោយមនុស្សយើងបើនិយាយពីរឿងគុណឪពុកគុណម្ដាយនោះវាជារឿងមួយតែបើនិយាយពីរឿងគុណចំពោះអ្នកដែលគេមានសន្តានចិត្តសប្បុរសធម៌ដែលគេធ្វើអ្វីមួយដូចថាគេបានដាំដើមឈើមួយហ្នឹងណាហើយមានផ្លែមានផ្កាយើងនេះគ្រាន់តែអ្នកទៅបេះហូបប្រសាហ្នឹងគេថាត្រូវនឹកអរគុណគេណោះបើគេអ្នកដាំនៅហ្នឹងវាដូចថាបើយើងផឹកទឹកដងក៏យើងនឹកឃើញដល់អ្នកដែលជីដងហ្នឹងដែរហើយអ្នកខ្លះអត់ទេបើនិយាយពីរឿងគុណហ្នឹងដូចថាអត់បែកផ្លែឈើទៅគេដាំឲ្យហូបហើយមិនធ្វើមកបែកហូបហើយចង់កាត់ដើមនឹងប្រលំចោលទៀតចាអូយអីក៏បាយទឹកតែគុំជ័យច្រើនប៉ុន្តែអត់ទេពុកម៉ែបែកនោះទៅហ៎ឈប់បងបែរទួតតែណាគាត់ក៏មានសំនាងដែរដែលបានពុកម៉ែមានចិត្តធម៌អញ្ចឹងណាណាហូបតែហូបតែពូចាពូចអាហ្នឹងខ្ញុំខ្ញុំធ្លាប់ធ្វើខុសប្រមាណដងម៉ែហើយពុកក៏មិនដែរស្ដីឲ្យខ្ញុំដែរតែឪធ្លាប់ឃើញថ្ងៃមុនអូនធ្វើម្ហូបហ៎ខជើងជ្រូកច្រឡំដាក់ប្រហុកស្អាប់ធ្វើបាយឆ្អិនលើកជូនម៉ែម៉ែប្រសាហើយក៏អត់មានបន្ទោសអូនសោះធ្វើខុសពេលណាព្រោះម៉ែមិនដឹងភាកច្រើនណាបងគាត់ធ្វើខុសចំពោះខ្ញុំ
ខ្លាំងជាងខ្ញុំហ៎ខុសឈ្មោះស្អីធ្វើថ្ងៃមុនបងឯងដើរទៅផ្ទះមិត្តភក្តិបាត់អត់មានប្រាប់ខ្ញុំមុនទេទៅទាំងសនហ្នឹងហីហ្នឹងហីទាំងសនហ្នឹងអើប្តីប្រពន្ធលើសលោកខ្វះខាតតិចតួចយើងអនុគ្រោះគ្នាទៅបានមានស្តីសោកប្រពន្ធខំអត់ទៅដូចអាចារ្យរៀបរាប់កាកាទឹកឯងកូនឯងក៏អញ្ចឹងដែរតើអីលីបាយអស់សិនទៅខ្ទាតមកឥឡូវហីដូចឲ្យយ៉ាងតែឲ្យធ្វើខំម៉ែកូនឯងប្រាប់ខ្ញុំអត់ដែរជំទាស់គាត់ផងនោះពុកបើយើងខុសចេះអត់ខុសទៅវាមិនកើតអាតែឥឡូវនេះហូបបាយមុនណាណាខ្ញុំទៅនោះផ្លែតម៉េចណាទៅណាអូយគាត់ឲ្យដូចមិនដឹងមិនឮទេអាណិតយាយណាគាត់កំសត់ណាឃើញទេគាត់ធ្វើអីក៏ខុសគាត់ធ្វើអីក៏មិនត្រូវតែចាស់ហើយម៉ែខុសចាស់ហ្នឹងគាត់ធ្វើអីក៏ខុសទេអាចុះគាត់ចាស់ហើយគាត់តែត្រឹមត្រមឲ្យកូនប្រសានោះចាំតែប្រកាន់គាត់គាត់ដាំបាយឲ្យក៏ខុសដល់ពេលគាត់មិនដាំបាយជួនកាលគ្នាទៅធ្វើការមកវិញយប់ជ្រៅគាត់នេះអត់បាយក៏ហាយទឹកដាក់ជាប់បាយទៅជាខ្ចោលចាប់វល់មុខដួលនៅក្នុងផ្ទះម្នាក់ឯងក៏គ្មានអ្នកណាដឹងវាអញ្ចឹងហ្នឹងតែបានគាត់គាត់មកហើយចង្គៀងបើដុតផ្ទះអ្នកណាវាភ្លឺផ្ទះអ្នកហ្នឹងចាយើងមិនមែនចង់ទៅជាតិជែកណែការងារគ្រួសារណែរបស់អ្នកនាងជាមួយកូនចៅគេទេតែយើងមើលទៅដល់ឃើញមានការអាណិតអាសូរអូយឯងខាងនិយាយហ្នឹងខុសហើយខុសមកជាគៀងដឹកតែណាឆេះតែណងភ្លឺភ្លឺតែណងអើអត់ត្រូវទេហើយមិនបានត្រូវនោះខណ្ឌសៃកែវនេះឆេះតែមួយរៀលអត់តែ20អានោះតែតែចង់និយាយថាពន្លឺគ្រួសារវាមានតែក្នុងផ្ទះទេដែលដឹងថាគ្រួសារហ្នឹងយ៉ាងម៉េចយ៉ាងម៉េចអើយខ្ញុំមកតាខ្ញុំមកតាទោះព្រោះដូចអីជូនហ្នឹងហើយតែណាហូបបាយទៅណាខ្ញុំយកបាយទៅឲ្យគាត់បន្តិចស្មន់ណាតែមិនទាន់ស្គាល់បាយស្គាល់ទឹកអីទេអូយអានោះឯងហើយកូនស្ដីឲ្យចង់ឲ្យបាយភាសាសិនខ្ញុំយកឲ្យគាត់អត់អីទេម៉ែណាព្រឹកឡើងបបកាទៀវឆានោះមកចានហើយអត់អីទេឯងចាំទទួលទៅចាំខ្ញុំស៊ីជំនួសឯងគាត់ខ្យល់ចាប់ខ្យល់កោអីយើងមិនដឹងហ្នឹងហើយខ្ញុំទៅជាមួយឯងម៉ែអាម៉ែទៅណាកូនណាខ្ញុំទៅជាមួយឯងអើមិនបាច់ទេម៉ែទៅមិនបាច់ទេពួកឯងនៅប្រែណែឪនិយាយរឿងមួយប្រាប់អ្នកនាងហ្នឹងគាត់មនុស្សអត់ធាប់ដីក៏ស្លាប់ការកូនការអីហើយហ្នឹងកូនប្រសានោះក៏រៀងដូចថាចិត្តមិនបានដូចកូនឯងអញ្ចឹងទេនេះឪសុំតសើត្រង់មុខហ្នឹងហ្មងឪក្រត់ហ្នឹងនិយាយប្តីកុយហ្នឹងឯងអាកុយហ្នឹងហើយកូននាងនោះប្តីហ្នឹងហ្នឹងប្រពន្ធពូកុយអើប៉ុន្តែកុយហ្នឹងអត់ចេះមើលមិនអាយទេស្គាល់មើលមើលតើក៏តែបកើតមែនចឹងចឹងបានថាមនុស្សវាខុសគ្នាមនុស្ស10ចិត្ត10ខ្លួនឯងយល់ទេព្រែទូចពេកក៏មើលមិនអាយមិនឃើញមែនទេការពិតកុយហ្នឹងស្រឡាញ់ប្រពន្ធនោះខ្លាំងពេកជឿតាមប្រពន្ធហ្នឹងលោះហើយមិនសូវយកចិត្តទុកដាក់ចំពោះអ្នកមានគុណហ្នឹងទេចឹងពេលថាគុណម៉ែគុណឪគុណសែនធ្ងន់គុណនោះមិនអាចរកអីមកប្រៀបផ្ទឹមបានទេគុណធំជាងព្រះធូលនីធំទីធំជាងមហាសមុទ្រប៉ះស៊ីខ្វិចទៅទៀតណាកូនតែស្ដាប់បានទេចាបងគាត់ទូមានអញ្ចឹងណាដើម្បីឲ្យយើងអីឲ្យល្អម្ដាយក្មេងម្ដាយបកើតដូចគ្នាចឹងចង់និយាយថាខ្ញុំឆ្ងល់ប្តីរបស់យាយណាងគាត់ខូចយាយសាយគេពុកគាត់ខូចដោយសារគាត់ងាប់យល់ទេដាច់ទាំងហើមប៉ាត់ហ្នឹងប៉ាត់តែអញ្ចឹងអត់សារអីទៀតព្រោះដាច់ទាំងហើមហ្នឹងស្មានគាត់ខោចិសាអត់ដកទាំងហើមហើយជួយមើលគាត់ទៅមានលុយចាមានអីខ្ញុំអាសាទៅអត់មើលគាត់ដែរហ្នឹងគិតគេដៃយើងអ្នកដល់ទីទៅគេថាចង់ចង់យើងពេញចង់អានឹងវាចឹងទីមនុស្សយើងវិញចឹងអត់សាប់ហើយអ្នកគាត់មិនដែរពុកស្លោអើយអូថៃហ្នឹងអៅអីគេអើយសាប់បាយចុះថៃបងមានចាំឯងថ្ងៃមួយហ៎ម៉ែក៏យកមហូបយកបាយទៅឲ្យយីណាចាដល់ពេលនោះសាកូនតន់ស្ដីឲ្យម៉ែថាសិបអីណាចេះគិតគូគ្រួសារគេអូអញ្ចឹងអត់បានទេអត់បានទេនេះអានឹងដូចឲ្យងាយខាងមុនអញ្ចឹងថាថាអូអញ្ចឹងអត់បានទេពុកខ្ញុំទៅតាមម៉ែសិនព្រោះមានរឿងដល់ម៉ែទៀតណាហេបើថាគេទៅឲ្យវាស្រួលស្រួលតែបើថាម៉ែបើមានរឿងអីទាញចាំម៉ែខ្លួនឯងបាអូទៅបងអត់បានទេកាចណាកាចណាអត់ដឹងថាណាអីទេមកលឿនពូនក្រត់នេះមីកូនទាំងសឆ្ងាញ់ទៀតណាចាក់កូនវាទៅយូរម្ល៉េះស្មើនឹងហើយមិនទាន់មកទៀតអូយយាយណាងអឺចង់បងគួយស្អីសងំនឹងគៀនស្វាហ្នឹងហ៎ហើយចង់កូនចៅគេទៅយាយណាអស់ហើយ
วีตะลุไอ้วันมันตอนมาเตะมาหนังไงไงนาไงในให้ไอ้ตะลุไอ้วันตอนมาให้ตอนบานบายบานตะเตะย่างมือเตยเนี่ยอัดเตะมาจอมาภาษาบายเงี้ยมาสมวันสันน่ะสมวันโกนกี่มาให้เนื้อมันเนี่ยเอ็งลูกไอ้ลูกให้อย่างนี้อย่างนี้เจ้าบักจอจับไอ้เตยบานเนี่ยนาช่วยมาล้างมาอู้หนังไงนะมาตาภาษาบายเด้อสาไปประดาประดาจะน่ายืนจับหายเวียนจังออกคนขยมมาสิโตนไปสลอยมาจูนกระดาษกระดาษหายเขียวเมื่อกูมันตอนบ้านโฮมคนไอ้เต้บ้านใบสลอยมาจูนขยมสมมาจูบแต่สกจูบแต่จำรานตาภาษาเต้กบันตึกในตึกสบาวเธอไม่ยืนเวียนจังนะเวียนมันได้ได้ทาบ้านละอสับกรมเต้เวียนเมียนละอเวียนเมียนอะกระไรยืนกบโตจัดตาภาษาเต้ใส่เก้ខ្ញុំណែនាងខ្ញុំយកបាយណែឃើញសឡោប្រហើក្តៅក្តៅខ្ញុំឲ្យគាត់ប្រសាឲ្យជាមាត់ខ្ញុំមិនចេះឆ្លោសឡោប្រហើសឡោអីណែអាកំភៃកំបុកហ្នឹងអីណែកូនខ្ញុំហ្នឹងវាអត់ស៊ីណាស់ទៅអីគាត់យកបាយសឡោមកឲ្យហ្នឹងអាភូមិផងលបងជាមួយគ្នានាងអើយឃើញគាត់ថ្ងៃមិនមែនមិនគាត់ឃ្លានអើយមានថ្ងៃបាយមើលនេះខ្ញុំឆ្ងល់ដែរចេះម៉ែនេះចេះលេបចូលដែរនេះបាយគេយកមកឲ្យចឹងម៉ែគេមើលគេខ្ញុំមកថាខ្ញុំអត់លុយតិចមកហូបអាហារមកមាត់តកូនហ្នឹងឲ្យម៉ែឯងប្រសាណាម៉ែឯងត្រូវដឹងថាខ្ញុំកូនម៉ែឯងជំរោស៊ីទធៈដើម្បីម្ដាយហើយម៉ែធ្វើចឹងអ្នកចិត្តខាងគេមើលមកវាមិនសមអូក្បួយឯងវាសមមិនសមអីទេជាពិសេសឲ្យតែគាត់ប្រសាទៅសម្លងខ្ញុំឯងក៏ចឹងដែរខ្ញុំជាកូនណាខ្ញុំជាកូនខ្ញុំមិនមែនព្រើទេម៉ែម្ដាយខ្ញុំលុយខ្ញុំមានជុំឲ្យប្រពន្ធខ្ញុំធ្វើម្ហូបឲ្យម្ដាយខ្ញុំហ៎មិនមានឯងមកលូកដៃលូកស៊ីបាយគេមកដល់ខ្ញុំគេមកអាយុហ៎ឃើញឯងឃើញឯងម៉ែខ្ញុំថាកុំអោដល់ទៀតឃើញគេមើងងាយអូយថាអត់ចាំទេម៉ែស្ដីឲ្យទៀតងាយគេធ្វើសុំស្ងាត់តិចសុំស្ងាត់តិចខ្ញុំសុំស្ដីឲ្យមានឯងខ្ញុំសួរទេខ្ញុំប្រាប់ឲ្យហើយសុំស្ងាត់អូនសុំស្ងាត់អូនម៉ែស្ងៀមថ្ងៃក្រោយចង់ក្រុមគ្រួសារខ្ញុំអត់មានស៊ីមានស៊ីក៏ដោយមានឯងមិនបាច់លូកដៃយកបាយសម្លយកគប់យកគួបាយម្ចាស់សម្លម្ចាស់ជាគុណស្រ័យទេហើយមិនបើក៏ដោយសុំសុំសុំនិយាយមួយនិយាយស្អីយើងជាកូនប្រសានេះហេឯងកូនកើតទេកូនបកើតខ្ញុំកូនប្រសាត្រូវគង្ត្រូលគង្ត្រូលប្រាំងគេហៅថាគង្ត្រូលឯងក៏កាត់បញ្ញោគង្ត្រូលគង្ត្រាក់ក៏ដោយគុំគ្រួសារខ្ញុំអ្នកឯងមិនត្រូវលូកដៃលូកអីមកទេមិនលូកដៃឯងក៏មិនដែរត្រូវអត់តាមដានមើលផងកុំធ្វើអីកុំភាសាយើងតែម៉េចអង្គភាសាទៅម៉េចគាត់ហោទៅគាត់ឃ្លានណោះអើយមិនបាច់ទេម៉ែបើយើងខំធ្វើស្លោធ្វើបាយជូនគាត់ឲ្យគាត់ហើយឥឡូវហូបមិនហូបទេសាហូបទៅបងគេថាម៉េចថាទៅបងចេះតែហូបទៅហីហូបទៅហ៎ហើយស្មានឡើងចង់ស្អីចង់ស្អីដែរហ៎ចង់ស្អីដែរស្អីកូនអើយអើយសំពោយកមកហូបមកឲ្យម៉ែគេនេះແມ່ນបានអីដឹងគុណថាថាម៉ែខ្ញុំមិនខំដានរាក់ទៀកពីផ្ទះយកស្លោយកបាយមកជូនម៉ែម៉ែបកើខ្លួនឯងខ្ញុំមិនមានអីទេអីពីពីណាឲ្យយកបាយធាក់ធាក់មកខ្ញុំឃើញគាត់អត់មានអីប្រសាបាទខ្ញុំឲ្យម៉ែខ្ញុំយកបាយយកស្លោមកជូនគាត់នេះជួយចាស់រឿងគ្រួសារខ្ញុំឯងកូនឯងនាងជាតិប្រមេណាកូនចាំចាំជាតិប្រមេជាតិប្រម៉ែបាយសោះប្រមេថាកូនប្រសាចង់ឲ្យកូនជាមកឯងចឹងណាកូនឯងអូយមកមកឲ្យម៉ែណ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 ែបានហើយបានហើយតិចទៅដល់តបងណែម៉ែមិនមិនភាសាភាសាស្អីបែកនឹងអត់ដឹងគុណម៉ែចាំផ្នែកយកចានទៅវិញយកចានទៅវិញឯងដឹងគុណម៉ែឲ្យទៅយកចាស់លើមកកន្លែងដឹងគុណម៉ែឲ្យទៅបានមុខឯងជួយហ្នឹងគេដឹងគុណម៉ែផ្នែកគេឡើងលៀនទៅពេកស្លាប់តែចាំដឹងគុណម៉ែតបជាប់ណែលេងទៅជុំតែមើងគេចង់អញងាប់ទៅចង់ទៅជាចង្រិតជាចលេមចង់សັດដេរឆាដែរអត់មានញីមានឈ្មោះអូយកូនម៉ែសំវត្តតែចាញីរស់ស៊ីមានកំណើតទេក៏ប្រាប់មកដល់នេះអូរូបមមងដាច់ឥឡូវខ្ញុំសុំផ្ដាំមើលមីងបើថាមិនកើតទេទៅនៅជាមួយខ្ញុំហ្មងខ្ញុំសុកចិត្តមើលថែមីឯងចុះបើថាកូនស្អីដេរឆាណាអូចឹងហ៎ឯទៀតនឹងទុកសាលាឆោតទៀតអីនេះក្មួយអត់ចាយនៅមកបាច់ទៅអើយកូនអើយមកនៅបានទេនៅធ្វើអីទៀតមកអូទៅទៀតមកមកឯងមីងកូនវាមីងហ៎ចាកូនបោះហើយណាបោះចេញដាំធ្វើកាទៅទៅជាមួយខ្ញុំមីងអត់អីទេអត់អីទេណែណែស្អីអូយម៉ែមិនចេះយកចាននេះឲ្យគ្រូមកយកទៅវិញចេះយកណែកូនស្អីមិនដឹងគុណម៉ែគុណឪចឹង
ลังอ่ะเออนี่บ่ทาฮ้อนะจ้านะตายนะมาอ้ายจังอ่ะถือឲ្យគេមើងងាយខ្ញុំហ៎កូនឯងមិនចាំធ្វើអញ្ចឹងទេគេឃើញម៉ែនឹងអត់បាយខ្ញុំហ៎អត់ចឹងខ្ញុំមកពីរោស៊ីវិញខ្ញុំប្រាប់ម៉ែខ្ញុំមកសុខចិត្តទេបែកញើសទៅស្រាក់ដើរពីភូមិមួយទៅភូមិមួយដើររកហូបមួយយកលុយទៅឯងអូយកូនណៃកូនដល់កសងគេនេះសងស្អីសងគេពេញកំហឹងនេះសងស្អីមិនចាំតិញឲ្យតងលុយតងលុយនេះអូគេមត់មត់ទៅទៅយូរយូរបានដៃបាក់បងណាស់ខ្លងច្រឡែកមីងសំតោតាកូនកូនណាស់លោកអើយលោកឯងសុភាពបានម៉ែឯងម៉ែឯងម៉ែហេញទេហើយកោកាចម៉ែអាលឹកកូនគេម៉ែគេគេដឹងហើយអាលឹកអាលឹកទៅម៉ែទៅទៅណាគេមកចេះអាលៀនខ្ញុំមកពីធ្វើកាញ់ខ្ញុំមកពីលក់ដោបានអីអូនខ្ញុំនៅទៅធូរចិត្តខ្លះផងអីអត់ទេអត់សบายចិត្តអីតិចអើយទៅដែរលឺអូនឯងគុំធ្វើបាបខ្ញុំចឹងខ្ញុំមានរហុនណាទៅឆានគាត់ចឹងគាត់ទៅប៉ះចាហើយសុភមកយ៉ាដួលអើយខ្ញុំមកឲ្យតែយ៉ាងហ្នឹងបងឯងបងបាច់ធ្វើអីទេខ្ញុំឈឺងាប់តែមួយម៉ែណាបងមិននឹកស្មានថាក្រុមគ្រួសារហ្នឹងហ៊ានមលូកដៃទៅក្រុមគ្រួសារយើងសោះត្រូវហើយធ្វើចឹងវាមើងងាយយើងទៀតវាមកពីម៉ែហ្នឹងណែអាក្រុមហីហ្នឹងប្រពន្ធវានឹងម៉ែវាមិនកយយមើងងាយមើងងាយហ្មងមើងងាយហ្មងយកបាយអីអើកប់គឺអើយស្អីខ្ញុំមិនមែននិយាយទេបងតែក៏ប៉ិតម៉ែម៉ែបងឯងណាក៏ដូចម៉ែខ្ញុំបកកើតដែរខ្ញុំស្រឡាញ់គាត់ណាស់តែគាត់មិនទុកកិត្តិយសឲ្យគ្រួសារយើងទេមានភពព្រះគ្នាខ្ញុំតឹងធូងបើនៅជាមួយម៉ែទៀតណាខ្ញុំងាប់តែមកខ្ញុំទៅលើផ្ទះម៉ែខ្ញុំហើយអូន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 ស្អីប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ប្រពន្ធប្រពន្ធអូនប្រពន្ធសម្លាញ់អូនអូនកុំធ្វើអីក៏យើងដីប្រពន្ធយើងហេខ្ញុំនៅទេបើតាំងពីដើមមកបើចឹងណាខ្ញុំមិនអើយខ្ញុំច្លក់ទេបងឯងអូនអូនស្ដាយណាស់ស្ដាយខ្លួនអូនស្ដាយខ្លួនអីអូនខ្លួនអីយើងវាបានគ្នាជាប្តីពុនយូរឲ្យបងតាមកឯងទាំងអស់អូនចង់បានអីអូនចង់បានស្អីឥឡូវបងឯងចង់ឲ្យខ្ញុំនៅជាមួយមេបងឯងធ្វើតាមខ្ញុំទេបងបងឯងមិនធ្វើតាមខ្ញុំទេចប់គ្នាហ្មងបងអត់អូនឯងអត់បានទេបងប្រាប់អូនឯងតាមត្រង់អឺអរិតបងគុំទៅណាចោលបងណាអូបាយអត់ខ្ញុំអត់បានអីហ្នឹងហើយឥឡូវបងឯងធ្វើតាមខ្ញុំធ្វើអីកាទេបងឯងយកមួយណាកាទេខ្ញុំសួរបងឯងតើម៉ែខ្ញុំឯងយកមួយណាខ្ញុំព្រោះឲ្យបងឯងធ្វើប៉ុណ្ណឹងមើលធ្វើមិនកាត់ចប់ខ្ញុំទៅអីចឹងអូនអូនឈប់ឈប់បងគិតមើលសិនតើឲ្យខ្ញុំសម្រេចចិត្តយ៉ាងណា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 មួយម៉ែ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 មួយប្រុសពុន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 ទេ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 បងយកអូនឯងបងយកអូនឯងអូនបងបងឯងយកខ្ញុំយើងមានអនាគតហើយថ្ងៃមុខយើងនឹងមានអនាគតមិនអូនអនាគតអនាគតនឹងសួរអនាគតហើយយើងនឹងមានហើយមានចាំបងឯងធ្វើតាមខ្ញុំឯងនៃសម្លាញ់អូនស្រឡាញ់បងណាអូនបងបងសូមឲ្យខ្ញុំមកវិញណាមកមកទៅកុំយកមកទៅណាណាអូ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 ណាអូនម៉េចនឹកម៉ែបងបើថ្ងៃនេះនឹងខ្ញុំទៅអូឈប់ឈប់ឈប់អូនអើយអូនម៉េចអណិតគាត់ណាគាត់ស្រីអណិតគាត់ឥឡូវនៅជាមួយគាត់យកគាត់ទៅផ្ទះវិញខ្ញុំទៅផ្ទះខ្ញុំអត់ទៅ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 ធ្វើអីធ្វើទៅខ្ញុំប្រាប់បងឯងណាបើមានគាត់អត់ខ្ញុំមានខ្ញុំអត់គាត់ហ្នឹងហើយទៅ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 យ៉ាប់ណាលោកអើយលោកម៉ែខ្ញុំលាមកឯងសិនហើយអូនអើយចាំដល់អូនជួយឲ្យអូនអ្នកធ្វើឲ្យមិនឃើញទៅកូនខ្ញុំជាប្រអិនបានប្រើកាឡាធ្វើជាតបោះដើម្បីមកជួយដល់យាយនាងដែលកូនអកតញ្ញូបានធ្វើបាបយកគាត់មកបបោកចោលនៅកណ្ដាលព្រៃហឹងគួរឲ្យអាណិតគួរឲ្យអាសូរណាស់តែឲ្យចោះមិនអីទេចាំខ្ញុំជួយខ្ញុំដោះខ្ញុំស្រាយតែជាចំណងរបស់កូនដែលបានចងយាយលោកយាយ
น่ลูกยีโอ้มินคำหมดคำปอพองลูกยีบาดบาดบาดมันไอเต้ลูกยีน่ะเงือบเงือบเงือบโชว์บาดเต้ลูกยีนี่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 เชื่อเชื่อเชื่อจอดปอบอดมาลูกยียัยยัยเรื่องราวก็บอกยัยไอตักอ้อขยมบาดตักอ้อหายยัยนี่แต่ซาปะโกนบอลลูกยีสลายปะปนเปย์บาดทุบบาดลูกยีตั้งปีบายก็มาลอยโฮบตักกุมมาลอยพิซาตัวบาดจัดใจเรียงรอไงอะไรมันไอเตลูกยีขยมนั่งปอดเจียมเมียมันติดมันตัวยีเวิร์ดตลอดตึคุ้มทานบอลุกยีเวกนาลุกยีโอ้ยออกคนนาลูกไม่เจอบาดมันไอเจลุกยีโอ้ปรังปรังสมาได้ทุกสมาได้ลางยีสมาได้ลางให้เชิญจอดนี่ยีโยกทวดดำนาติจ่อยมเลียยีจำนงสันให้นาลุกยีจ้าออกคนอีกจ่อลูกตาเหม็นไตนาปัดตาเฮ้ยมาเพลิดบัดชั้นโอ้ยลูกจะทลายเอ้ยกำตะบานลูกตาช่วยขยมเตะกำไอ้ขยมไปให้เจ็ดสลับนกขนมไปนี่เอ้ยบานพดลเมียพระไอ้ขยมพร้อมแตงปะกลเชยจอดนี่ไอ้ขยมเตียนขยมนักเคยเอ้ยก้นขยมตั้งปีกเกิดมามันได้บานสกอลเมียสกอลพระนักเกตอะไรขยมคำยกเมียนี่อย่าตาเอาก้นขยมวิ่งวนอ้อยมันดังจะพลอยนาพลอยในเต้เอ้ยอักต่อเย้ยก้นอ๋อเมนพลอยในเต้ใบพลอยในเอ้ยเอ้ยเฮ้ยหัดไอ้บ้านจะโกนเธออย่างดี